ខ្ញុំនឹងធ្វើឲ្យបិចនេះចូលក្នុងដបនេះដោយបិចជំរាបសួរទៅដល់អំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំមានជាមួយនឹងក្បាច់សៀកដល់ពិសេសមួយដែលមានឈ្មោះថាក្បាច់ធ្វើឲ្យវត្ថុតូចៗចូលក្នុងដបដែលបិទចិត្តនេះអូខេឥឡូវមកមើលទៅអស់គ្នាលើដៃរបស់ខ្ញុំបាទមានជាមួយនឹងដបមួយដែលជាដបថ្លាធម្មតាផ្លាស្ទិកធម្មតាណាខ្ញុំមូលគម្របចូលវិញបច្ចៈហើយបច្ចៈទៀតដបនេះគឺបិទចិត្តតែម្ដងអត់មានការធ្លុះធ្លាយទេគម្របក៏ដូចគ្នាបងប្អូនអាចមើលបានសំបីតែក្រោយក៏ដូចគ្នាអាចមើលបានដោយសេរីអ្វីដែលពិសេសខ្ញុំបាទមានជាមួយនឹងបិចម្ដងខ្ញុំនឹងធ្វើឲ្យបិចនេះចូលក្នុងដបនេះដោយបិទចិត្តនេះតោះ1 2 3ថាលេងតាតោះម្ដងទៀត1 2 3យឺតយឺតមែនតើពេលនេះបិចម្ដងគឺបានចូលក្នុងដបហើយអាចមើលបានដោយសេរីអូខេគូតក្រោយក៏អាចមើលបានដែរក្បាលក៏ដូចគ្នាជុំវិញគឺអាចមើលបានដោយសេរីក្បាច់នេះគឺពិសេសមែនទែនបងប្អូនអាចលេងបានគ្រប់វត្ថុទាំងអស់ឲ្យតែតូចតូចគឺចូលដបបានទាំងអស់ដបណាក៏លេងបានដូចគ្នាអូខេក្បាច់នេះមានឈ្មោះថា Sky Cup 2.0 ក្បាច់នេះគឺពិសេសមែនទែនបងប្អូនអត់ទីបងប្អូនទិញតែម្ដងអាចលេងបានគ្រប់ទីកន្លែងពេលវេលាទាំងអស់ជាពិសេសដបណាក៏លេងបានដែរចំពោះឧបករណ៍ដែលដាក់ចូលទៅអីដែលតូចតូចគឺចូលបានទាំងអស់បងប្អូនអត់ទីគឺចំណេញបានច្រើនចឹងសម្រាប់បងប្អូនដែលចង់បានជាមួយនឹងក្បាច់ Sky Cap 2.0 នេះអាចអញ្ជើញទិញបានបងប្អូនតាមបណ្ដាខេត្តក៏ខ្ញុំអាចផ្ញើទៅដល់បានដែរចំពោះការរៀនខ្ញុំមានជាវីដេអូបរិញ្ញាបត្រនីជូន2នាទីគឺចេះហើយចំពោះក្បាច់នេះដែរគឺលេងរហូតបងប្អូនចំណេញអូមកចំណុចទៀតគឺក្បាច់នេះលេងបានជាច្រើនម៉ូតច្រើនស្ទាយមែនតើឧទាហរណ៍មក style នេះបងប្អូនដល់ទីយើងអាចលេងជាលក្ខណៈមិត្តភ័ក្ដិរួមក្រុមរបស់យើងច្រើនគ្នាចឹងណាយើងមានដបបិទចិត្តណាហើយយើងមានកណ្ដាស់យើងក្របពីលើមកជាន់ទៀតក្របមកជាន់ទៀតហើយយើងមានបិចមកដើមឬក៏ទយោអីយើងថាធ្វើម៉េចឲ្យវាចូលដោយមិនបាច់មូលគម្របណាអញ្ចឹងមិត្តភ័ក្ដិយើងអាចធ្វើបានទេប៉ុន្តែយើងអាចសម្ដែងសៀកធ្វើបានមានថាក្របឲ្យចិត្តហើយយើងញុកចូលដូចខ្ញុំលេងមិញហ្នឹងគឺមើលមកមានភាពតាក់ទាញមែនទេអញ្ចឹងសម្រាប់បងប្អូនដែលចង់បានជាមួយនឹង Sky Cap 2.0 អញ្ជើញប្រញាប់ឡើងសម្រាប់បងប្អូនដែល share វីដេអូមួយនេះខ្ញុំមានតម្លៃពិសេសជូនអរគុណសម្រាប់ការគាំទ្រអរគុណច្រើន